សន្និសីទសារព័ត៌មានស្តីពីការប្រារព្ធទិវាយុគៈលើកទី4ត្រូវបានធ្វើឡើងនៅស្ថានទូតឥណ្ឌាប្រចាំទីក្រុងភ្នំពេញនៅព្រឹកថ្ងៃទី5ខែមិថុនានេះក្រោមអធិបតីភាពលោកជំទាវម៉ានីកាចេនឯកអគ្គរដ្ឋទូតឥណ្ឌាប្រចាំព្រះរាជាណាចក្រកម្ពុជាអាយដាមសូវិសុទ្ធីអនុរដ្ឋលេខាធិការក្រសួងទេសចរនិងលោកអុកដេវីនអនុប្រធាននាយកដ្ឋានកីឡានៃក្រសួងអប់រំយុវជននិងកីឡាព្រមទាំងភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិជាច្រើនរូបទៀតលោកជំទាវម៉ានីកាចេនឯកអគ្គរដ្ឋទូតឥណ្ឌាប្រចាំព្រះរាជាណាចក្រកម្ពុជាថ្លែងថាខែធ្នូឆ្នាំ2014អង្គការសហប្រជាជាតិបានប្រកាសជាផ្លូវការថាថ្ងៃទី21ខែមិថុនាគឺជាទិវាយុគៈអន្តរជាតិដែលត្រូវបានប្រារព្ធក្នុងគោលបំណងលើកកម្ពស់សុខភាពនិងសុខុមាលភាពរបស់ប្រជាជននៅទូទាំងពិភពលោកគេជឿជាក់ថាយុគៈមានដើមកំណើតនៅភាគខាងជើងប្រទេសឥណ្ឌាតាំងពី 5,000 ឆ្នាំមុនមកម្ល៉េះដែលត្រូវបានកែច្នៃនិងអភិវឌ្ឍពីមួយជំនាន់ទៅមួយជំនាន់លោកជំទាវបន្តថាយុគៈមានវិធីខុសៗគ្នាដើម្បីឲ្យមនុស្សអាចរួបរមចិននិងរាងកាយដើម្បីបំពេញសក្តានុពលខ្លួនឯងអាយដាមសូវិសុទ្ធីអនុរដ្ឋលេខាធិការក្រសួងទេសចរមានប្រសាសន៍ថាទិវាយុគៈអន្តរជាតិត្រូវបានរៀបចំឡើងដោយជោគជ័យចំនួន3ដងរួចមកហើយនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយស្ថានទូតឥណ្ឌាសហការជាមួយក្រសួងទេសចរនិងក្រសួងអប់រំយុវជននិងកីឡាព្រឹត្តិការណ៍យុគៈនៅកម្ពុជារមែងទទួលបានការចូលរួមយ៉ាងច្រើនកកហើយវាក៏បានកើនប្រជាប្រិយភាពយ៉ាងខ្លាំងដោយសារតែផលអត្ថប្រយោជន៍សុខភាពរបស់វាអាយដាមបន្ថែមទៀតថារាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងបន្តការគាំទ្រដល់ការលើកកម្ពស់ការយល់ដឹងអំពីការអនុវត្តយុគៈលោកអុកដេវីនអនុប្រធាននាយកដ្ឋានកីឡានៃក្រសួងអប់រំយុវជននិងកីឡាបញ្ជាក់ថាដោយកាលពីឆ្នាំមុនដែរស្ថានទូតឥណ្ឌាដែលមានដៃគូសហការជាមួយក្រសួងទេសចរនិងក្រសួងអប់រំយុវជននិងកីឡានឹងរៀបចំព្រឹត្តិការណ៍យុគៈនៅក្នុងប្រទេសកម្ពុជាចំនួន4កន្លែងផ្សេងៗគ្នាដូចជាក្រុងភ្នំពេញសៀមរាបព្រះសីហនុនិងបាត់ដំបងលោកបន្តទៀតថាព្រឹត្តិការណ៍យុគៈធំជាងគេនឹងធ្វើឡើងនៅរាជធានីភ្នំពេញនាថ្ងៃទី16ខែមិថុនានេះនៅវេលាម៉ោង7ព្រឹកនៅពហុកីឡាឋានជាតិអូឡាំពិកហើយនៅមកនៅថ្ងៃដដែលនោះព្រឹត្តិការណ៍ដោយឡែកមួយទៀតនឹងត្រូវរៀបចំឡើងនៅឆ្នេរសុខាខេត្តព្រះសីហនុបន្ទាប់មកព្រឹត្តិការណ៍យុគៈ2បន្ថែមទៀតនឹងត្រូវរៀបចំឡើងនៅថ្ងៃទី17ខែមិថុនានេះដែរនៅខេត្តសៀមរាបទល់មុខប្រាសាទអង្គរវត្តនិងនៅខេត្តបាត់ដំបងនៅមុខសាលាខេត្តម៉ោង7ព្រឹកដូចគ្នាសូមជម្រាបផងដែរថាព្រឹត្តិការណ៍ទាំងនេះនឹងត្រូវបើកជូនសាធារណជនដោយឥតគិតថ្លៃដល់អ្នកចូលរួមទាំងអស់